ពីប្រាំពីរដងមកភ័យ5 ពីរដងមកភ័យ7 ដងមកភ័យជាងអីមិនធម្មតាទេខ្ញុំមកពីដប់ដងបីមកដងបីអីទៀតនោះពីរដប់ដងអាពីរ7ដងមកភ័យ7ហ្នឹងអា3ដង3 2ដង60រោយ